ឬក៏ដណ្ដើមស្នេហាគិតជាដើមគឺជាចំណ
chấm nốt bảy nhà rồi đầm nốt sải cái này mình chấm nốt bảy nhà cứ tao miên đầm nốt sải chúng tôi đầm nốt sải nó không riêng bài phim để dùng nên tôi nằm đầu tôi ăn thua cả đốt sải đập ra vị thị hăng sa chấm lụ vay tập sủng kềm để chúng tôi thua bơ hăng sa đam thua mấy ao tại chân này bàn cho một mình đôi chân đầm nốt sải nó không riêng riêng kế tôi ăn bảy riêng bàn thua sủng kềm chúng tôi còn riêng sầm lập dạ slap top swa khluon ai nó chi chran top manuh ai chi chran kư tamna sa da pra hangsa tae mdaong banta mo kư niyom pi snaha snaha no knong rueng baep priem niyom kư chi snaha baep borisot baep smas smas neak na dae mien samatthaphiep kư totua ban snaha pat doy chi priem ning sada kư chi snaha smas smas ning khnie hai priem mien samatthaphiep leuk thnu saha satham របស់ ប្របាទចំណុចរួចហើយក៏ទទួលបាននីសិទាជាអក្យមហេសីចំណុចមួយទៀតគឺឧត្តមគតិរឿងឧត្តមគតិរឿងគឺសំដៅទៅលើតម្លៃអប់រំពេលខ្លះគេប្រើពាក្យឧត្តមគតិរឿងពេលខ្លះគេប្រើតម្លៃអប់រំនៅក្នុងតម្លៃអប់រំក៏ដូចជាឧត្តមគតិរឿងគឺទី1គឺអ្នកនិពន្ធអប់រំតាមរយៈរឿងព្រាហ្មណ៍និយមឲ្យសាសនានុសិស្សឬក៏អ្នកអានអ្នកសិក្សា ជឿទៅលើអតិទេពហើយត្រូវដឹងថាសុខឬទុក្ខរបស់មនុស្សគឺអតិទេពជាអ្នកកំណត់ម្យ៉ាងទៀតគឺអប់រំឲ្យយើងចេះដោះស្រាយបញ្ហាដោយសន្តិវិធីដោយគិតពិចារណាហើយការរើនៅទៀតសោះគឺត្រូវការចេះពឹងពាក់គ្នាទៅវិញទៅមកការពឹងពាក់លើខ្លួនឯងមិនតែប៉ុណ្ណោះគឺមានសាមគ្គីភាព ចំណងមិត្តភាពការចេះជួយគ្នាទៅវិញទៅមកពីមានបញ្ហាហើយនឹងការគោរពពាក្យសັດនៅក្នុងរឿងបែបព្រាហ្មណ៍និយមពោពេញទៅដល់ការគោរពពាក្យសັດពាក្យសັດមានន័យថាពាក្យពិតពាក្យសច្ចៈរីឯការបញ្ចប់រឿងអញ្ចឹងយើងមានផ្ដើមរឿងតួរឿងនិងបញ្ចប់រឿងលោកគ្រូសុំនិយាយឲ្យច្រើនបន្តិចកាលណានិយាយច្រើនបងប្អូនទាំងអស់គ្នាតាមស្ដានក៏ដូចជាស្ដាប់ទៅធ្វើឲ្យយើងយល់ ជាជាងការកត់ចម្លងបញ្ចប់រឿងគឺតែងតែឲ្យសភាវៈល្អឈ្នះសភាវៈអាក្រក់មានន័យថាតួអង្គល្អស្មោះសរតែងតែទទួលបានជោគជ័យនៅបញ្ចុងបញ្ចប់នៃសាច់រឿងអញ្ចឹងសរុបមកវិញចលនាសាសនាព្រាហ្មណ៍និយមគឺសំដៅទៅលើរឿងដែលមានទំនាក់ទំនងជាមួយនឹងសាសនាព្រាហ្មណ៍ ហើយចលនាសាសនាព្រាហ្មណ៍និយមដែលបងប្អូនអរគ្នាត្រូវសិក្សានៅថ្នាក់មធ្យមសិក្សាពីថ្នាក់ទី 10 ដល់ថ្នាក់ទី 12 គឺរឿងរៀមកេរ្តិ៍តែមួយគត់តម្រូវឲ្យបងប្អូនត្រូវចេះចាំស្ទាត់ជំនាញច្បាស់លាស់បងប្អូននឹងទទួលបានជោគជ័យនៅក្នុងការសិក្សាសាសនាខ្មែរជាពំខានហើយលក្ខណៈនៃការសម្គាល់ថារឿងនឹងជារឿងព្រាហ្មណ៍និយមគឺមានចំណុច 3 យ៉ាងគឺផ្ដើមរឿងតួរឿងនិងបញ្ចប់រឿងបងប្អូនអរគ្នាត្រូវទៅចំណុចនឹងឲ្យចាំនៅពេលដែលមានសំណេះគឺគេអាចដាក់ថា ចូលបង្ហាញថារឿងរាមកេរ្តិ៍ជាអសសិលបែបព្រាហ្មណ៍និយមបើសិនជាមានសំឡេងបែបប៉ុណ្ណឹងគឺយើងលើកចំណុចទាំង 3 ហ្នឹងមកបញ្យលទាំង 3 ចំណុចហ្នឹងតែម្ដងអញ្ចឹងតម្រូវបងប្អូនបន្តិចឲ្យចង់ចាំសិនអរគុណសម្រាប់ការសិក្សាវីដេអូនេះជាមួយគ្នាសូមរង់ចាំសិក្សាវីដេអូបន្ទាប់គឺចលនាអសសិលព្រាហ្មណ៍និយមនិងលក្ខណៈសម្គាល់របស់វាផងដែរអរគុណ